សួស្តីបងប្អូនទាំងអស់គ្នាយើងបន្តមេរៀនរបស់យើងទៀតទាក់ទងជាមួយនឹង Kinematics of Points Like Objects គឺជា Cinematic នៃចំណុចរូបធាតុអញ្ចឹងនៅក្នុងផ្នែកទី3នេះខ្ញុំនឹងនិយាយអំពី Polar Coordinates តើអ្វីដែលហៅថា Coordinate Polar អញ្ចឹង Polar Coordinate ជាភាសាអង់គ្លេសហើយជាភាសាបារាំងហៅថា Coordinate Polar អញ្ចឹងជាភាសាបារាំងហៅថា coordinate polar coordinate polar អេយើងខ្មែរយើងហៅតាមប្រាំងគឺ coordinate polar ជាង coordinate polar លក្ខណៈវាយ៉ាងម៉េចណាហើយបើយើងប្រើ coordinate polar ពីមុនយើងនិយាយពី coordinate cartesian coordinate cartesianគឺមាន A3 គឺ OX OY និង OZ អូខេនៅក្នុងកូនេកាតេសិនយើងមាន A3 គឺយើងមាន OX OY ហើយនឹង OZ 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 អញ្ចឹងនៅក្នុងកូនេប៉ូលាគឺមានអតែ2ទេគឺមានន័យថាយើងប្រើក្នុងកូនេប៉ូលាគឺគេប្រើវាសម្រាប់ចលនានៅក្នុងប្លង់ចលនារបស់អង្គធាតុមួយនៅក្នុងប្លង់អញ្ចឹងឧទាហរណ៍ថាយើងយកប្លង់ទៅកលវាឧទាហរណ៍ថាខ្ញុំយកប្លង់របស់យើងគឺបង្កើតឡើងដោយOX ហើយនឹង OY អូខចាំតែមាន vector ឯកតាវាគឺ OX ហើយនឹងមាន vector ឯកតាវាគឺ OY អញ្ចឹងនៅក្នុងកូនេប៉ូលាគឺយើងសិក្សាពីចំណុចរូបធាតុមួយដែលមានចលនានៅក្នុងប្លង់គឺនៅប្លង់ឧទោប្លង់ OY អញ្ចឹងយើងយកចំណុច M ជាចំណុចរូបធាតុដែលមានចលនានឹងអូដល់មានចលនាអញ្ចឹងvector OM ដូចពីមុនដែរ vector OM គេហៅថា vector ទីតាំងឬក៏ radius vector air គេហៅថា radius vector អូខេអញ្ចឹងនៅក្នុងកូនេប៉ូលាអ្នកក្នុងកូនេប៉ូលាគេរើសក៏ vector អរបស់វាគឺភ្ជាប់ជាមួយនឹងការចលនារបស់ចំណុច M អញ្ចឹងយើងយកគល់របស់ vector ហ្នឹងគឺនៅត្រង់ O ដូចគ្នាអញ្ចឹងវាមាន vector របស់វាគឺឧទាហរណ៍ថា vectorអ៊ុយអែគឺជា vector ឯកតាតាម a air តាម vector air vector om ហើយនឹងខ្ញុំលុបបន្តិចសិននឹង vector មួយទៀតគឺ vector អ៊ុយថាតាអ៊ុយថាតាគឺជា vector ដែលគឺជាបំរែបំរួលនៃមុំថាតានេះគឺជាមុំដែលអត់ច្បាស់ដាក់ធំតិចអញ្ចឹងមុំតាតានេះគឺជាមុំដែលផ្សំឡើងដោយ OM ដែលផ្សំឡើងដោយ OM ជាមួយនឹង OX អញ្ចឹងចំណុចចំណុច M វាផ្លាស់ទីមកនេះណាចាំ OM យើងនៅទីនេះ OY យើងមកតាមនេះវិញ OY តាបំរែបំរួលមកនេះឧទោថា M យើងមកដល់នេះ M យើងមកនេះចឹង OY យើងមកនេះ OY តាយើងមកនេះអូខេ OY តាចឹង OY តាវាប្រែប្រួលតាមចឹងបំរែបំរួលវាតាមបំរែបំរួលរបស់បំរែបំរួលទីតាំងរបស់ M នេះគឺទី1បំរែបំរួលតាម A មានន័យថាក
ការប្រែប្រួលរុយអាចនៅកន្លែងនេះអាចនៅកន្លែងនេះអាចនៅកន្លែងនេះតបមកចំណុចM អាចប្រែប្រួលតាមទិសដៅនេះឬមកតាមទិសដៅចេះមានថា M នៅកន្លែងនេះអាចផ្លាស់ទីមកកន្លែងនេះអាចផ្លាស់ទីមកកន្លែងនេះចុច M នៅកន្លែងនេះអាចផ្លាស់ទីមកទៅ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 នេះឬមកទៅនេះអញ្ចឹងបំរែបំរួលរបស់ចំណុច M គឺមានបំរែបំរួលតាមចេះ មានថាបំរែបំរួលតាមមុំតាតានិងបំរែបំរួលតាមកម្មវិធីមានថាតាមកម្មវិធីមានថាវាអាចមកចេះឬក៏អាចទៅចេះដោយសារចលនាវាស្ថិតនៅក្នុង plong OX Y ហ្នឹងចឹងហើយបានយើងកំណត់ករណីរបស់ក្នុងករណីពលៈគឺមានតែ 2 ទេគឺមាន 2 ដែរមិនមានតែ 2 ទេគឺមាន 2 ដែរគឺ OR និង OTATA ព្រោះវាតំណាងឲ្យបំរែបំរួលនៃ មុំ Tata ហើយនឹង R ទៅតាមបំរែបំរួលនៃទីតាំងរបស់ ចំណុច M អូខេអញ្ចឹង R ហើយនឹង Tata R ហើយនឹង Tata គឺជាករណីនៅក្នុង របស់ ចំណុច M ជាករណីបោះចំណុចM នៅក្នុងករណីពូលារអញ្ចឹងឥឡូវយើងរកទំនាក់ទំនងរវាងអ៊ុយអេណារកទំនាក់ទំនងរវាងអ៊ុយអេហើយនឹងអ៊ុយអិចអ៊ុយក្រិចអ៊ុយនឹងទំនាក់ទំនងរវាងអ៊ុយតាតាជាមួយអ៊ុយអិចនិងអ៊ុយក្រិចអូខេអញ្ចឹងខ្ញុំគូផ្សេងទៀតគូ នេះចឹងយើងមានអឺ x យើងមានអា x o x o y ចឹងយើងមានអានេះគឺ o y យើងយកពោះខ្មៅអឺយើងមានo y o x នៅនេះយើងមានo y ក្រិចនៅនេះo y ក្រិចនៅនេះហើយនឹង vector OR ខ្ញុំតាំងឲ្យ OR នៅនេះជា vector ដែលកំណត់ឲ្យ vector ទីតាំងរបស់ចំណុច OM អញ្ចឹងបំរែបំរួល mum data គឺខ្ញុំជ្រើសរើសនេះគឺជា mum data ហើយនឹង ខ្ញុំ ដូរ color សិនយកពណ៌លឿងវិញ អូខេ លុបវា ចេញ សិន អូខេ ពណ៌លឿង នេះគឺជា OR ហើយបំរែបំរួល mum បំរែបំរួល OR ធៀបជាមួយនឹង OX បំរែបំរួលរបស់ R ធៀបជាមួយនឹង OX គឺតំណាងឲ្យ mum Tata នេះគឺជា mum Tata ហើយនឹង OY Tata គឺកែងជាមួយនឹង OR តំណាងឲ្យបំរែបំរួលនេះតំណាងឲ្យបំរែបំរួលនៃ mum Tata អញ្ចឹង គូ A នេះវិញបន្តិច អូខេ អញ្ចឹង ដើម្បី row ទំនាក់ទំនងរវាង OY ជាមួយនឹង OX និង OY ខ្ញុំ ទំនាក់ចំណោកកែង ពី ចុង vector ទៅមក A X មកពី A Y អញ្ចឹង យើង ទៅសេ component របស់ OR OR ទៅសេ នេះ OR OR ស្មើនឹង OR គឺស្មើនឹង component តាម AX គឺប្រវែងនេះ ប្រវែងនេះ គឺ mum chop ជាមួយនឹង mum theta ប្រវែងនេះគឺ mum chop ជាមួយនឹង mum theta គឺ cosinus អញ្ចឹង OR គឺស្មើនឹង cosinus នៃ mum theta គុណឲ្យ OX គុណឲ្យ OX ហើយនឹង component មួយទៀតតាម y គឺ ចំណុចនេះគឺជា mum ឈោមជាមួយ mum theta គឺ sinus
chứ như trực bốc chứ mùi nướng sinis này mùi tà tà chẳng tam vệ tờ tà tà vệ tờ pháp tư vô dân cứ vô y kỳ rạch rước có dân ai tà xế dân ai tà xế tam matrix chẳng dân miền component vô dân cứ cô sinis tà tà hay nướng sinis tà tà chẳng cô tà tà cứ tam component tam x hay nung sinis theta tam y kret ni khu chi tam nak tamnong rovieng oi rovieng oi e nung oi x oi y kret alau tam nak tamnong rovieng oi theta chmuoy nung oi x oi y kret chang jeung tveu chumnao kai nui khnie ma leu a y kret ha ma leu a x hay nung chumnao kai leu a y kret chung mom ni chung mom và phần này máu mông pi mông phần này cứ một ba sáu độ hay mông đẹp cùng lang đầu với tổ uy e nâng với tổ uy tê ta cứ cao sáu độ gray rồi sao về khai như thế chẳng mông đi cứ sma nâng cao sáu độ gray độ nâng tê ta chẳng mông đi cứ cao sáu độ gray độ ở mông tê ta chúng dùng rô component uita ta tam ax tam ax chúng component tam ax cứ anh ấy mà thay vì nó còn phải đặt vị trí miền chúng dùng từ đặt sinh nhật đó đặt sinh nhật đó hay rồi sao vì chúng chọc này mồm đi cứ chúng chọc cái cổ chúng chọc cái cổ sinh nhật ta cao sắp được gửi đó thật ta ui x ok vì tôi ui x hãy tập báo những component tam ui gửi cửa ní mình thì thả đôi ảnh đi chẳng smart đi chẳng bảo vãi này cứ chìm mông chôm viên mông cao sắp được gửi đó thật ta chẳng mông chôm cứ sinis chẳng bốc chứ mùi nhìn sinis cao sắp được gửi đó thật ta ui y gửi ok ui y gửi chân hiệu bàn rồi mấy cô sinis cao sắp được gửi đó thật ta sma nâng sinis thật ta nhưng sma nâng sinis thật ta ui x bốc chứ mùi nhìn sinis cao sắp được gửi đó thật ta cứ sma nâng cô sinis thật ta ui y gửi ok rồi cái dương ai ta sẽ tam rồi vậy đội pi môn chẳng chia tổng rộng chỉ matrix từ sinh theta ta hay là cosine theta ta này cứ chia tam a x này cứ chia tam a x này cứ chia tam a y okay. Chẳng dưới chúng ta dùng pra polar coordinate cứ สำหรับศึกษาชาวนาองเทปมุ้ยในขนมพลองให้ได้วิมีรายมรุลตามเอตามตึกดาวกามบอกวิให้เนื้อตึกดาวทิมุมตาตาจึงช่างมันชอบและกระดาษในโพลาร์คอร์ดิเนตในธรรมนี้ให้ส่งโปรบอนช่วย subscribe ช่องยูทูบของผมให้เนื้อแชร์วิดีโอนี้ถึงกันโปรบอนในสับสิ่งที่ได้ทำการวิจึงจุกเนี้ยในภายในบรรทัดที่